បាទពុកម៉ែបងប្អូនបាទមកមួយគ្រឿងទៀតហើយបងប្អូនបាទទើបនឹងកាត់បានរៀបចំរួចបងប្អូនបាទប្រភេទ Toyota Camry ឆ្លាមបងប្អូនបាទឆ្នាំ2000បងប្អូនណាបាទពណ៌មាសបងប្អូនបាទប្រភេទឡានមានឯកសារគ្រប់បងប្អូនបាទអញ្ចឹងលោកអ៊ំលោកពូណាមីងបាទតែងតែសួររកបាទប្រភេទបាទ Camry ឆ្លាមឆ្នាំ2000បាទមានហើយក្នុងស្តុកបងប្អូនណាបាទប្រភេទឡានមានឯកសារគ្រប់បាទអត់បុកអត់បាសបងប្អូនណាបាទប្រភេទឡានស្អាតបងប្អូនបាទបាទអញ្ចឹងពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តឬក៏បណ្ដាទីក្រុងភ្នំពេញបងប្អូនជិះជាវជិះលក្ខណៈគ្រួសារឬក៏ដំណើរកំសាន្តបាទគឺមកឆ្ងាញ់ហើយបងប្អូនណាបាទប្រភេទឡានធំទូលាយបងប្អូនបាទឡាននេះមានការតុបតែងរួចជាស្រេចហើយបងប្អូនបាទចង្គៀងបាទចោះគុជរួចបាទជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2AB បាទ A6 46បងប្អូនផ្លាកលេខជាន់វែង QR code បាទបងប្អូនបាទគឺស្រស់ស្អាតមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនមើលមកជុំឡានបាទបន្តិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទបាទអញ្ចឹងបងប្អូនចង់តិចដាច់បាទវាយដូរបងប្អូនណាបាទរំលោះបានបាទ25ខេត្តក្រុងបងប្អូនណាបាទបងប្អូនមើលមកជុំឡានសិនបាទបន្តិចទៀតខ្ញុំនឹងលម្អិតផ្នែកខាងក្នុងឬខាងម្លងសិនជូនពុកម៉ែបងប្អូនទស្សនាបងប្អូនណាបាទបងប្អូនបាទជាមួយនឹងការតុបតែងនេះដែរបងប្អូនបាទ UV ហើយមកជុំបាទមួយផ្លាកលេខបាទជាន់ថ្មីហើយបាទកាមេរ៉ាក្រោយបាទស្តុបក្រោយអីបងប្អូនបាទអត់មានបែកបាក់អីទេបាទទឹកថ្នាំសាច់ដែកបាទអត់ពុកអត់ច្រេះអីទេបងប្អូនបាទជាមួយនឹងយ៉ាន់បាទសម្បកកង់បាទថ្មី4គ្រាប់អស់ហើយបងប្អូនណាបាទឆ្វេងស្ដាំទឹកថ្នាំស្ងួតស្មើល្អបងប្អូនបាទឆ្វេងស្ដាំបងប្អូនបាទគឺនៅស្ងួតស្មើល្អមែនតើបងប្អូនណាបាទមើលមកជុំបាទអញ្ចឹងពុកម៉ែបងប្អូនមើលផ្នែកម្លុងសិនបាទបាទបងប្អូនបាទជាមួយនឹងផ្នែកម្លុងសិនបងប្អូនបាទមកសិនឆេះស្ងាត់ល្អបងប្អូនបាទអបលេខបាទដាក់អត់មានជ្រាលេខអត់មានអីទេបងប្អូនបាទផ្នែកកលៀតវិញគល់បងគល់អីបងប្អូនណាបាទវានៅស្អាតមែនតើបងប្អូនបាទអត់ពុកច្រេះអីទេបងប្អូនបាទចង្គៀងនេះបងប្អូនបាទថ្មីភ្លឺថ្លាល្អបងប្អូនបាទចង្គៀងបាទសាច់ធ្នឹមបាទលេខកលៀតបាទ ABS នៅដំណើរការបងប្អូនណាបាទអញ្ចឹងបងប្អូនមើលផ្នែកឯកសារម្ដងបងប្អូនបាទបាទផ្នែកឯកសារបងប្អូនបាទពុនផ្លូវ2024រត់ពុនផ្លូវ250,000ឈៀក2025បងប្អូនណាខែ9បងប្អូនបាទជាមួយនឹងបាទត្រឡោកកញ្ចក់ភ្លើងបដិញរួចបងប្អូនបាទនេះបងប្អូនបាទផ្នែកខាងក្នុងបងប្អូនបាទផ្នែកខាងក្នុងបាទតាប់ឡូឯងបងប្អូនអើយបាទនៅខ្ចីញញតែម្ដងខាងក្នុងគឺនៅថ្មីមែនតើបងប្អូនខាងក្នុងបាទជាមួយនឹងកៅអីចុចបាទជាមួយនឹងជាងទ្វារបាទនៅថ្មីបងប្អូនជាងទ្វារនេះបងប្អូនបាទអត់មានប្រវត្តិប៉ះពីអីទេបងប្អូនណាបាទភ្នែកស៊ីននៅកលុកកលៀតស្អាតបាទខាងក្រោយឆ្វេងស្ដាំអីបងប្អូនបាទគឺនៅស្រស់ស្អាតមែនតើបងប្អូនណាបាទឆ្វេងស្ដាំបាទគឺនៅស្រស់ស្អាតមែនតើបាទនេះខាងឆ្វេងបងប្អូនបាទនេះខាងឆ្វេងបាទមើលខាងក្នុងឆ្វេងស្ដាំស្អាតមែនតើបងប្អូនណាបាទនេះកៅអីចុចនៅដំណើរការកៅអីនេះបាទកៅអីចុចនៅដំណើរការជាមួយនឹងជាងទ្វារបាទ4គ្រាប់គឺនៅស្រស់ថ្មីមែនតើបាទមុននឹងបញ្ចប់សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានរាល់ការផ្សព្វផ្សាយពី page ឬក៏ channel បងប្អូនណាបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទ។